បន្ទាប់ពីអាចារ្យធំលោកជំទាវលោកសានីកញ្ញាប្រិយមិត្តពុកម៉ែបងប្អូនបានរីករាយក្នុងការស្ដាប់នឹងទេសនានៅការប្រជុំជាបទចម្រៀងក៏ដូចជាការរួមលេងកំសាន្តពីសំណាក់សិល្បករសិល្បការនីពីតំណាក់បងបងដែលជាយុទ្ធជនបាទឈរជើងនៅតំបន់បាទខេត្តព្រះវិហារនេះក៏ដូចជាបងប្អូនប្រជាពលរដ្ឋរបស់យើងនៅទីនេះផ្ទាល់គឺពេលនេះកម្មវិធីរបស់យើងក៏ឈានចូលដល់ការប្រឡងប្រជែងបាទគឺសំនៀងយុទ្ធជនជួរភ្នំដងរែកមានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវគិតទេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតែពេលនេះគឺយើងឈានចូលដល់វគ្គផ្ដាច់ព្រាត់ហើយបាទបេក្ខជននិងបេក្ខនីជាច្រើនរូបនៅក្នុងពេលនេះគឺនៅសល់តែ8រូបចុងក្រោយបាទតែបេក្ខជននិងបេក្ខនីទាំង8រូបគឺមានអ្នកដែលនឹងខ្ល้ายជាអ្នកទទួលជ័យលាភីចំណាត់ថ្នាក់លេខ1លេខ2លេខ3និង5រូបទៀតគឺទទួលជ័យលាភីកិត្តិយសបាទចាសម្រាប់អស់លោកលោកស្រីនាងកញ្ញាដែលកំពុងតែតាមដានទេសនានៅតាមគេហដ្ឋានប្រកាសជាចង់ដឹងដោយសារតែយើងប្រកួតវគ្គផ្ដាច់ព្រាត់នៅសល់8នាក់ហើយគឺយើងសម្រាប់ទេសនានៅការរំលេងកំសាន្តរបស់សិល្បករសិល្បការនីក៏ដូចជាបងបងកងតបឥឡូវនេះក៏កំពុងតែរងចាំទៀតហើយក៏ចង់ដឹងមែនទែនពីពួកអីសម្រាប់បេក្ខជននិងបេក្ខនីដែលក៏ចូលរួមប្រឡងសុខសឹងតែមានសំនៀងពីរោះដូច្នេះនៅប្រវត្តិនៅក្នុងការទស្សទាយឥឡូវលោកសំណាងគេថាអ្នកដែលជាប់ជីវភាពលេខ1នេះជាវរៈឬក៏ជានារីបាទការទស្សទាយបើនិយាយទៅគឺអាចធ្វើបានប៉ុន្តែបើថាការសម្រេចជាផ្លូវការតែម្ដងគឺលោកសាស្ត្រាចារ្យរបស់យើងដែលជាគណៈកម្មការបាទអរគុណបាទនៅក្នុងពេលនេះក៏សូមអញ្ជើញបាទលោកសានាងកញ្ញាបាទជួបជាមួយនឹងបេក្ខជនដំបូងដែលមានឱកាសឈានមកដល់វគ្គផ្ដាច់ព្រាត់នេះបាទគឺជួបជាមួយនឹងបេក្ខជនទីសរិនបាទដែលនឹងច្រៀងនៅចម្រៀងដែលមានចំណងជើងថាចម្រៀងមរណៈបាទសូមផ្ដល់ជាសម្លេងគាំទ្រឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទអរគុណបងកងជីវ
vất bằng bạch nhớ ơi. បាទសូមថ្លែងអំណរគុណចំពោះវរៈវរៈសនីស្រីទីសុរិនបាទដែលមកពីកងពលតូចអន្តរាគមលេខ8ដែលបានប្រោជូននៅបទចម្រៀងដែលមានចំណងជើងថាចម្រៀងមរណៈហើយពេលនេះគាត់ក៏ជាបេក្ខជនមួយរូបដែលស្ថិតនៅក្នុងការជ្រើសរើសដើម្បីឈ្មោះទៅរកការដណ្ដើមយកជ័យលាភីក្នុងការប្រឡងប្រជែងថ្ងៃនេះបាទបាទហើយជាបន្តទៀតក៏សូមអញ្ជើញពលបាលឯកច័ន្ទសុជាតិបាទដែលមកពីកងពលតូចលេខ1បាទជាងនៅចម្រៀងដែលមានចំណងជើងថាកំពង់លួងដួងចិត្តបាទសូមផ្ដល់ជាសម្លេងគ្រប់គ្រងឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទអរគុណគុណចំពោះពលបាលអាយច័ន្ទសុជាតិបាទដែលបានផ្ដល់ជូននៅបទចម្រៀងកំពង់លួងដួងចិត្តដែលគាត់ជួយមកពីកងពលតូចលេខ1
chưa bắn to tiền ấy cứ đâm rơi từ lơ chả bài cái chuẩn rất là bao tô lấy vị chất vẽ sna tôi on ra công lệ bay rồi bài sấp ý bỏ sai nửa bát chung riêng đại miền trong nón chiêng thẻ trong pép xa lơ bát xong mình chơi đi đi tết sna đôi to từ con lục đại là ba tô lời vị chất đại ban bọ sai nơi bọ chung riêng giang phi ru trẻ bạn tức đom sầm niềng đò phi ru này bong bong đại chi yết chun châu ruộng bạc cột bạc chê nơi khănong cam bì thi đồ bọ dương sầm lạp ọp ọ sa tô nơi bì thi bon châu chăn nam khmai chăn nam này cứ bị xe men tên trẻ sao bầm bấy nè rất tai phi ru chieng muôn từ tiệt trẻ bạn ông con bạn nơi khănong bên này cơ sông bạc chê lục nè bạn rít rí khănong cà sáp nâng tè sơn á chấm pu bay cái chun chi bàn to tiết cứ bay cái chun sâm bàn nặng bạn một pì con pol chặt yong lấy trầm buôn rồi đập mùi bạn để chương này chấm riêng miếng chấm non chương thá sầm máy tì còng phnom penh bạn xong mình chơi snap cam sàn đối tỏ tường ไม่ได้กรงพนมเป็นตัวมันเองเลยมันอ่องมันหายแสนอะไร
ងត្រើនំបញ្ញាឲ្យតែអ្នកនៅចាំខ្ញុំទេហើយមហាហង្សាបេសបាក្រុមធុនទេសាយនកំសាននិមត់ធុនលេមួយគូមួយគូសានសបាយតែទេជាងតង្ហែជុំវិញទីក្រុងភ្នំពេញបងឡងក្រមុំខ្លាំងតុំអងចាឡើងទៀតហឺហាយ៉ាងចាំដាំងខ្ញុំតែអើបងស្មាចងបកាខរឡើងក្បុំមើលក្រមុំធ្វើឲ្យខ្ញុំវល់វល់អស់ហើយអនុសាដល់នៅក្នុងទួងចិត្តខ្ញុំទួជាភ្នំក៏នៅក្នុងមិនដល់ឡាសូមថ្លែងអំណរគុណបេក្ខជនសុំវណ្ណៈចា៎ជាបន្តទៀតនេះគឺតម្រូវទៅលើចា៎បេក្ខជនវរៈស្រីតោមុំសារ៉ាត់មកពីវរៈអន្តរាគម499បញ្ជាការដ្ឋានអង្គរៈបកស្រាយនៅបទចម្រៀងដែលមានចំណងជើងថាឱកំពង់ប្រាក់បាទសូមអញ្ជើញទេសនាដូចតទៅសម្រាប់តែបានបកស្រាយនៅបទចម្រៀងឃើញថាសម្រាប់បេក្ខជននិងបេក្ខនារីរបស់យើងគឺនៅសល់ចំនួនតែ3រូបទៀតទេចា៎នឹងឈានចូលទៅដល់ប្រកាសលទ្ធផលហើយចា៎បាទនៅក្នុងពេលនេះគឺយើងកំពុងតែធ្វើការប្រកួតប្រជែងក្នុងវគ្គផ្ដាច់ព្រ័ត្រតែម្ដងដែលនៅសល់បេក្ខជននិងបេក្ខនារីចំនួន8រូបក្នុងនោះយើងនឹងធ្វើការជ្រើសរើសយកបេក្ខជនដែលនឹងជាប់នៅជ័យលាភីចំណាត់ថ្នាក់លេខ1លេខ2និងលេខ3ហើយ5រូបទៀតក៏ជាប់ជាចំណាត់ថ្នាក់កិត្តិយសផងដែរ
บัดเชื่อมันต่อตะเทียนนี้ก็สมบัดชูบจมวยนั่งบัดวรรษในตูอิมจันทาบัดมกปีวรรษอันอันตรากุมมือร้อยหกสับประมุยบัญชีการทานอังเกรียบัดได้เชียงในจมเรียงเมียนจมนองจึงท้าปราสาทเปรียวิเฮียมรดกขมายบัดสมจึงรุมมณีสกำสกายปราสาทโลเลยเลดายกัมพูชีกราลกรมเลดานพันโคสทีรุกขะคิดคนจมพัววรรษในตูอิมจันท้าบาดมอกปีวรรษอันตรากุมเลขมือร้อยหกสับประมุ้ยเมเป็นเชียการทานอังกฤษบาดบานพระเจ้าจูนบอดจมเลี้ยงเมียนจมนองจึงท้าปราสาทเปรียวเฮียมรดกขมายบาดได้บังคับเนื้ออัตนัยดอกเชียร์เจอดอกเมียนอัตนัยสำหรับไปเชียร์ปรดขมายระบายยืงเปียกปอนเตนังปราสาทได้เชียร์ไปเตะกับพรจิตជាបិតិកភ័ណ្ឌពិភពលោកផងដែរគឺប្រាសាទព្រះវិហារចា៎តាមត្រីចា៎អរគុណឥឡូវនេះនាងខ្ញុំសូមនាំអារម្មណ៍ឲ្យលោកស្រីនេះកញ្ញាមកជួបនឹងបេក្ខជនជាបន្តទៀតគឺបេក្ខជនអនុសនីឯកអូននិសាមកពីកងអន្តរាគមលេខ95បកស្រាយនៅបទចម្រៀងដែលមានចំណងជើងថានោណាក៏ត្រូវការស្នេហ៍ចា៎សូមសំឡេងតែដៃអបអសាទរក៏ដូចជាការលើកទឹកចិត្តមួយចា៎អរគុណI'm not.
ใจสนายน้อมมาก้อมปลสนาหากว่ากันในยุลออยคลอดตายมสมคลาดหายสนาหาสนาอันในลีลุงไงมอรนาเล่นกันนาไว้สนหาโลกเอ้ยเหตุทำไมก็ผมยลสนหาสนหาแจส่งแผลนอกก้นจากหนุสนีไอออนนิสาจากวอสไลยังปีรูกระอุนกระไอแจบาดจมพูไปกระจนหนึ่งไปคณรีประใบรูปได้บานเชียนมาดอแวะปลายปลอดนี้เป็นนี้คือยังบานชูบจมวยหนึ่งปุกกอดบานสนับในสำเนียงของปุกกอดบานประปีประปีรูปหายบานในสอไปคณรีมือรูปจงกรอยบาดปัตยมนหนึ่งชูบจมวยหนึ่งไปคณรีขยมบาดกระโซมันยัดบาดทลายหย่อมน้องคุ้นบาดตะดอไอจอดดอมจ่าแผลกระดิ่งเมย์เป็นเชียกากองโปรโตยตัวปีเซชัดยงเลยประบุนรอยดับมวยบาดแต่บานอุปถัมภ์ในตะประจำนวน50ดอลลาร์บาดแต่ดอลไปกระจนสมวันนะบาดแต่หมกปีบากองโปลฉัดยงประมวลรอยดับมวยบาดแจ๊ะขอบคุณแจ๊ะเชฟบันโตทีนี้คือชีไปคันรีจงกร้อยจะได้ดมรื้อตะเลือไปคันรีปื้อสุขอนเบาะสไลด์หนึ่งบาดชุบิงได้มีจำนองเชียงแทะบันดัมสตรีขมายบาดสมปนอเชียสำเร็จความตรอยคลังคลังตะงอคณีบาดขอบคุณI'm not afraid to die.
ដល់បៃខណ្ឌរីចុងក្រោយរបស់យើងបាទឯងក៏សូមគ្រប់អញ្ជើញបៃកភិបទាំង8រូបបាទសូមអញ្ជើញឡើងមកលើវេទិកាបាទដើម្បីត្រៀមខ្លួនទទួលយកនៅការប្រកាសលទ្ធផលបាទសូមគ្រប់អញ្ជើញចា៎ឥឡូវនេះយើងនឹងបានដឹងនៅពេលបន្តិចទៀតនេះថាតើជ័យលិភីលេខ1លេខ2និងលេខ3បានទៅលើបងបងបេក្ខជននៃបៃខណ្ឌរីរូបណាព្រោះថា8រូបយើងបានបញ្ចេញសមត្ថភាពសាជាថ្មីម្ដងទៀតបាទសូមអញ្ជើញបាទបេក្ខភាពទាំង8រូបបាទសូមអញ្ជើញមើលសូមម្ដងទៀតមើលបាទតារាកិត្តិយសយើង2រូបមុននេះបន្តិចបាទសូមអញ្ជើញមកផងបាទយោយោយ៉ាយ៉ាបាទហើយនឹងបងម្ចាស់ចាប៉ីដងវែងសូមអញ្ជើញឡើងមកលើវេទិកាដើម្បីទទួលនៅប្រាក់រង្វាន់ឧបត្ថម្ភក្នុងចំណាត់ថ្នាក់ជ័យលាភីកិត្តិយសសំជើញលោកពូមកនេះក៏បានណាជើញខាងនេះមកបាទអស់ហើយលោកពូស្មានអំតនដល់ចាឥឡូវសម្រួលអាយ៉ាបន្តិចទៅអស់ហើយលោកពូមិញអស់មកកំប៉ុងហ៎អស់ហើយចាសំជើញបងប្រុសរុនតិនរុនបេក្ខជនតិនរុនដែលបានប្រឡងទៅលើវិញ្ញាសាចម្រៀងចាប៉ីដងវែងដែលជាប់ជាចំណាត់ថ្នាក់ជ័យលាភីកិត្តិយសចាលោកលោកស្រីនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតប្រឡងទៅលើវិញ្ញាសាសំនៀងយុវជនជួរភ្នំដងរែកឥឡូវនេះវគ្គផ្ដាច់ប្រវត្តិបានមកដល់ឯប្រតិបត្តិបន្ទុកក៏មាននៅក្នុងដៃរបស់បងប្រុសរទ្ធីស្នាក់ថ្នាក់ជ័យលេខ1លេខជ័យលេខ2លេខ1លេខ2លេខ3យើងដឹងហើយបាទតែបក្ខជនយើងអត់តន់ដឹងទេអត់តន់ដឹងទេបាទយើងមានបក្ខភាពនៅលើវេទិការបស់យើងចំនួន10រូបហើយដោយដែលបងប្អូនបានជ្រាបរួចមកហើយក្រៅពីរូបពួកគាត់បានទទួលនៅរង្វាន់ជ័យលាភីកិត្តិយសរួចទៅហើយបាទពីព្រោះថាដោយសារតែទេពកោសលរបស់ពួកគាត់ទាំងពីរអ្នកនោះដាច់ដោយឡែកពីគេបាទអញ្ចឹងជាការវិនិច្ឆ័យដោយឯកច្ឆន្ទថាបានប្រគល់ជូនជ័យលាភីកិត្តិយសជូនទៅដល់បងប្រុសដែលបានច្រៀងបទយោយោយ៉ាយ៉ាបាទហើយនឹងបងប្រុសមួយរូបទៀតបាទដែលមានសមត្ថភាពខ្ពស់នៅក្នុងការប្រឡងចម្រៀងចប៉ីដូច្នេះសូមគោរពអញ្ជើញបាទបងប្រុសទាំងពីរបាទសូមអញ្ជើញឡើងមកខាងមុខមួយចំហៀនមកបាទបាទចំណាត់ថ្នាក់ជ័យលាភីកិត្តិយសបាទសូមជៀវកិត្តិយសទាំងអស់បាទបងប្អូនយើងនៅមានវត្តមាននេះនេះបាទអបអរសាទរបាទចំពោះបាទចំណាត់ថ្នាក់ជ័យលាភីកិត្តិយសបាទចាហើយយើងនឹងធ្វើការប្រកាសលទ្ធផលជូនទៅលើឈ្មោះបេក្ខជនដែលទទួលចំណាត់ថ្នាក់ជ័យលាភីកិត្តិយសដូចគ្នាចំនួន5រូបបាទចាំឯចំណាត់ថ្នាក់ជ័យលាភីលេខ1លេខ2លេខ3យើងចាំប្រកាសក្រោយគេទុកឲ្យភ័យបុកពោះបន្តិចអញ្ចឹងអ្នកដែលឮឈ្មោះនៅពេលនេះគឺជាចំណាត់ថ្នាក់ជ័យលាភីកិត្តិយសចំនួន5រូបឥឡូវចេះមុននឹងប្រកាសលទ្ធផលជូនសូមបងប្អូនយើងទាំង8រូបបាទអញ្ញឹមទាំងអស់គ្នាមួយមកបាទអញ្ញឹមទាំងអស់គ្នាមួយបាទពីព្រោះគេមុខដូចរៀងຕົងមមណាស់បាទអរគុណបាទអរគុណអញ្ញឹមស្រស់ណាស់បាទស្អាតមែនតើឥឡូវខ្ញុំបាទសូមប្រកាសជូនបាទអឺជ័យលាភីកិត្តិយសបាទគឺបានទៅលើពលបាលឯកច័ន្ទសុជាតិមកកងពលតូចលេខ1បកស្រាយបាត់កំពង់លួងដួងចិត្តបាទចាសសូមអញ្ជើញ
ចាកញ្ញាច័ន្ទសុជាតិបាទជាបន្តលោកសឹមវណ្ណៈបាទកងពលឆាត់យង911ស្រមៃទីក្រុងភ្នំពេញបាទជាទីកិត្តិយសដែរជាបន្តលោកបរិសណីតូមុំសារ៉ាត់បាទអោកំពុងប្រាក់បាទជាបន្តលោកអូននិសាបាទអនុសនីឯងមកពីកងអន្តរាគមលេខ95នោះណាក៏ត្រូវការស្នាចារីអ្នកចុងក្រោយដែលទទួលបានជាប់ចំណាត់ថ្នាក់ជ័យលាភីគិតយល់បានទៅលើបោះស្រីពៅសុខុនម្ចាស់បាត់បណ្ដាំស្ត្រីខ្មែរចាសសូមអញ្ជើញបាទសូមអញ្ជើញបងចាគឺទទួលបានចំណាត់ថ្នាក់ជ័យលាភីគិតយល់បាទសូមបងអញ្ជើញទៅឲ្យជិតគ្នាបាទហើយសូមអញ្ជើញបង3នាក់បាទចាអញ្ចឹងយើងឃើញថ្ងៃនេះគឺជាចាបេក្ខភាពបេក្ខជនទាំង3រូបដែលនឹងទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1លេខ2និងលេខ3ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវគតិប្រធិបណ្ឌិតបុណ្ឌរនីហ៊ុនសែននៅក្នុងកម្មវិធីបាទសំនៀងយុទ្ធជនជួបភ្នំដងរែកបងពូអុយទៅបានទៅបងណាចាខ្ញុំអ្នកប្រកាសនេះក៏អបារំភើបបាទបុកពោះជំនួសបងទាំង3នាក់ដែរចាគឺជាកិត្តិយសខ្លាំងណាស់ឥឡូវបងបងប្រកាសលេខជ័យលាភីលេខប្រមាណលេខ2មុនលេខ2មុនណាលេខ2មុនណាបងប្អូនណាបាទជ័យលាភីលេខ2គឺត្រូវបានទៅលើលោកវរៈសណីតូអៀមចន្ទថាចាលោកពូបានទទួលចំណាត់ថ្នាក់ជ័យលាភីលេខ2សូមជើងខិតមកខាងមុខចាអញ្ចឹងបងប្រុស2នាក់1លេខ3 1លេខ1បាទសូមបញ្ជាក់ជាថ្មីម្ដងទៀតថាលោកវរៈសណីតូអៀមចន្ទាបានបកស្រាយនៅចម្រៀងមួយបទក្រោមចំណងជើងថាប្រាសាទព្រះវិហារមរតកខ្មែរឥឡូវនេះខ្ញុំបាទសូមធ្វើការប្រកាសជូនចំណាត់ថ្នាក់ជ័យលាភីលេខ1អ្នកដែលនៅសល់ស្មើនឹងទទួលជ័យលាភីលេខ3បាទបាទចាអូយបងអញ្ញឹមមួយមកបងអញ្ញឹមទាំងអស់គ្នាមកពីរនាក់ហ្នឹងបាទស្រេចរៀងបរិវត្តដូចគ្នាឥឡូវគិតមកសូមធ្វើការប្រកាសជូនជ័យលាភីចំណាត់ថ្នាក់លេខ1គឺបានទៅលើលោកលេខវិចិត្ររតនាតូចអន្តរាគម382ដែលបានបកស្រាយនៅចម្រៀងមួយបទក្រោមចំណងជើងថាចំប៉ាផ្សាលើរីឯបងប្រុសទីសរិនម្ចាស់បាត់ចម្រៀងមរណៈក៏បានទទួលចំណាត់ថ្នាក់ជ័យលាភីលេខ3បាទសូមអញ្ជើញសូមបងប្អូនទាំងអស់បងសាទរខាងឡើងទាំងអស់គ្នាបាទពីព្រោះថាទោះបីយ៉ាងណាក៏ដោយវត្តមានបាទបេក្ខភាពចំនួន15នាក់នៅលើវេទិកានៅក្នុងចំណោមបេក្ខភាពជាច្រើនរយនាក់នៅក្នុងកម្មវិធីសំនៀងយុទ្ធជនជួបភ្នំដងរែកគឺសុទ្ធសឹងតែអ្នកដែលមានទេពកោសល្យនិងទឹកដមសំនៀងពីរោះបាទมันចាញ់គ្នាទេប៉ុន្តែឈ្នះចាញ់គ្នាត្រង់ចង្វាក់ត្រង់កាយវិការត្រង់អីបន្តិចបន្តួចត្រង់បងខ្លះមានផ្្លាត់មានភ្លាវកតុយអីបន្តិចបន្តួចពីព្រោះថាការដាក់បន្ទុគឺចេញអំពីការពិនិត្យយ៉ាងច្បាស់លាស់ពីគណៈកម្មការរបស់យើងដែលមានលោកគ្រូអៀងស៊ីធុលបាទលោកសាស្ត្រាចារ្យស៊ូចម្រើនលោកសាស្ត្រាចារ្យអិនសុថានីបាទដែលលោកសិតសឹងតែជាសាស្ត្រាចារ្យដែលមានជំនាញយ៉ាងពិតប្រាកដនៅលើផ្នែកចម្រៀងដូច្នេះខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញអាចារ្យដំនីអាចារ្យសនីជាតិតារានិងអាចារ្យដំបាទអមដំណើរបាទអាចារ្យនីអាចារ្យសនីដើម្បីឡើងមកធ្វើការប្រគល់ជូនថវិកាជូនដល់បេក្ខភាពរបស់យើងក៏សូមគោរពអញ្ជើញលោកអគ្គនាយករងទឹកហាវរិទ្ធតំណាងលោកជំទាវហ៊ុនម៉ាណាអគ្គនាយិកានៃអគ្គនាយកដ្ឋានវិទ្យុនិងទូទៅបាយ័នឡើងប្រគល់ប្រាក់រង្វាន់ជូនដល់បេក្ខភាពរបស់យើងដែលជាប់ចំណាត់ថ្នាក់ជ័យលាភីលេខ1លេខ2លេខ3និងជ័យលាភីកិត្តិយសសូមបងប្អូនទាំងអស់ទេដៃអបអរសាទរអមដំណើរបាទអាចារ្យដំនីដំសនីជាតារាបាទឡើងប្រគល់ជូនបាទបាទឡើងប្រគល់ជូនទៅថាបកាដល់អ្នកដែលបានទទួលនៅជ័យលាភីនៅក្នុងកម្មវិធីបាទសំនៀងយុទ្ធជនជួបភ្នំដងរែកបាទបាទសូមបងប្អូនទាំងអស់អបអរសាទរខ្លាំងខ្លាំងទាំងអស់គ្នាឡើងបាទបាទ
បាទជ្រាបនៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនសារជាថ្មីឲ្យលោកអ្នកបានជ្រាបថាសម្រាប់ជ័យលាភីលេខ1ទទួលបានទឹកប្រាក់ឧបត្ថម្ភចំនួន3លានរៀលលេខ2ចំនួន2លានរៀលនិងលេខ1ចំនួន1លានរៀលចំណែកឯជ័យលាភីកិត្តិយសទទួលបានប្រាក់ឧបត្ថម្ភចំនួន50ម៉ឺនរៀលលើសពីនោះទៅទៀតយើងបានការទទួលប្រាក់ឧបត្ថម្ភដោយឡែកពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍ជាតិតារាដែលលោកបានចូលរួមឧបត្ថម្ភសម្រាប់ជ័យលាភីលេខ1ក្នុងជ័យលាភីលេខ1ទទួលបានទឹកប្រាក់300ដុល្លារលេខ2 200ដុល្លារលេខ1 100ដុល្លារនិងជ័យលាភីកិត្តិយសទទួលបានទឹកប្រាក់20ម៉ឺនរៀលបានហើយជ្រៀននៅក្នុងពេលនេះផងដែរអាយដាមម្ដំសនីតូយឹមពឹមលោកក៏បានចូលរួមឧបត្ថម្ភសម្រាប់បេក្ខភាព3រូបដែលបានទទួលតំណែងលេខ1លេខ2និងលេខ3នៅក្នុងទឹកប្រាក់ម្នាក់ចំនួន30ដុល្លារបន្ថែមទៀតបាទនេះគឺជាការប្រគល់រង្វាន់កិត្តិយសជូនទៅដល់បេក្ខភាពរបស់យើងចំនួន7រូបដោយក្នុងម្នាក់ទទួលបានប្រាក់ចំនួន50ម៉ឺនរៀលនិងប្រាក់ឧបត្ថម្ភបន្ថែមពីអាយដាមនីដំសនីជាតារាចំនួន20ម៉ឺនរៀលតែនេះគឺជាទឹកប្រាក់ដែលទទួលការឧបត្ថម្ភពីអាដាមនីអាដាមសេនីជាតារាបន្ថែមទៅលើចំណាត់ថ្នាក់ជ័យលាភីកិត្តិយសគឺម្នាក់ទឹកប្រាក់ចំនួន20ម៉ឺនរៀលបន្ថែមពីទឹកប្រាក់ពាក្យកិត្តិយកថាវិទ្យុនិងទូរទស្សន៍បាយ័នបាទខ្ញុំបាទសូមជម្រាបជូនម្ដងទៀតថាអ្នកទទួលបានជ័យលាភីលេខ1ទទួលបាន3លានរៀលបាទពីអាយដាមម្ដំសនីតូវងសុភ័ក្រក៏លោកបានឧបត្ថម្ភជាទឹកប្រាក់ចំនួន300ដុល្លារជូនដល់បេក្ខជនអៀមចន្ទថាបាទដែលបានទទួលចំណាត់ថ្នាក់ជ័យលាភីលេខ2បាទចាបងប្រគល់ចាបេក្ខជនអៀមចន្ទថាទទួលបានប្រាក់ឧបត្ថម្ភបន្ថែមចំនួន300ដុល្លារបាទជាថ្មីម្ដងទៀតខ្ញុំបាទសូមជម្រាបជូនថាអាយដាមម្ដំសនីតូវងសុភ័ក្រតំណាងអាយដាមនីដាមសនីហ៊ីងវុនហៀងលោកបានឧបត្ថម្ភជាទឹកប្រាក់បាទជូនទៅដល់បេក្ខភាពដែលជាប់ចំណាត់ថ្នាក់លេខ2ចំនួន300ដុល្លារបាទបាទអរគុណអស់លោករស្មីនិងកញ្ញាជាទីគោរពដែលកំពុងតែតាមដានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍បាយ័នឃើញថានៅពេលនេះកម្មវិធីបាទប្រឡងចម្រៀងបាទនៅលើឈ្មោះរបស់យើងដែលយើងបានដាក់នេះគឺថាស័កសមមែនទែនបាទសំនៀងយុទ្ធជនជួរភ្នំដងរ៉ែករបស់យើងបានឈានចូលមកដល់នាទីបញ្ចប់ដែលយើងបានធ្វើការសម្រិតសម្រាំងនៅក្នុងរយៈពេលប្រមាណថ្ងៃនេះក្នុងចំណោមបេក្ខភាពជាច្រើនរយនាក់ដែលយើងទទួលបាននៅចុងក្រោយនៅក្នុងវគ្គបដាច់ប្រត់ចំនួន8រូបឥឡូវនេះលេខ1លេខ2លេខ3ក៏ដូចជាជ័យលាភីកិត្តិយសយើងបានធ្វើការប្រកាសជូនរួចរាល់ហើយនៅពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមផ្លាស់ប្តូរបរិយាកាសដែលនាំអារម្មណ៍របស់អស់លោកលោកស្រីអ្នកកញ្ញាទៅទស្សនានៅកម្មវិធីផ្សេងៗដែលយើងនឹងមានរៀបចំជូនជាបន្តបន្ទាប់ទៀតដូចតទៅបាទសូមជម្រាបមកអូនមកសូមស្នេហា
ែប៉ុណ្ណឹងបងសូមត្រង់ត្រង់យើងស្រឡាញ់ជាដូចជីវិតស្លាប់ទោះជាគូគំត្រង់ត្រង់ទៀតទៅត្រនំចិន្តាត្រមដល់ព្រះនិព្វានមកគូលគុកមុំទុញុំនងក្នុងកាច់បងស្រណោះមានយោស្រមោដួងចិត្តមានអំទៅលេងសាប់លេងវាយោត្រមស្មៀនហោចំណោជីវិតបាត់ហើយចាស់ស្នេហ៍បងអើយតែគុំសើមកសូមអើយព្រះអង្គគួចំណាស់មកទួយចាំក៏ថាស្នេហ៍ហានេះផងបាបងក្បត់អូនឲ្យសូនដូចខ្ចោ
ហូតសុំអបដាទៀតបងបាទMaster,
มาสิสัทธาอย่างงาตะไตรบอกก็ปลอมไปบอมเต้ว้าวนี่นี่มาสิมาสิสงหาสบายพระธรรมบางจะมีปีปีละต่อเลิศนี่นี่บอกปีก็เมียนปีเต้ไตรนี่นี่มาสิมาสิเราก็ก็ต้องจะออกจากองค์ละเต้บอกตัวพัฒนาพัฒนามาเต้แต่มาสิใครหายបាទគណៈបញ្ជាការសមរភូមិមុខតាមបទបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍ជារដាបានបញ្ជាឲ្យគ្រប់កងពលនិងអង្គភាពទាំងអស់បណ្ដាអង្គភាពទាំងអស់គឺសូមរក្សាទុកកម្លាំងនៅដដែលទាំងអស់គឺអត់មានឲ្យដកកម្លាំងចេញទាំងអស់នៅទីនេះដើម្បីចូលរួមរំវងឆ្នាំថ្មីនិងបណ្ដាអង្គភាពផ្សេងទៀតបើសិនជាមានកម្លាំងអាចចូលរួមបានសូមអញ្ជើញចូលរួមលើកលែងតែកម្លាំងដែលមានការចាំបាច់សំខាន់នៅជួរមុខតែប៉ុណ្ណោះព្រោះកម្មវិធីនេះគឺជាកម្មវិធីក្រោមការរួចផ្ដើមនិងដឹកនាំដល់ពងពោះរបស់សម្ដេចអគ្គមហាសេនាបតីតេជោនិងលោកជំទាវកតិប្រណិតនិងលោកជំទាវហ៊ុនម៉ាណាដើម្បីចូលរួមសប្បាយនៅក្នុងពិធីបុណ្យចាត់ចូលឆ្នាំថ្មីជាមួយសិល្បករសិល្បការនីរបស់យើងដែលដឹកនាំដោយលោកទឹកថាវរិទ្ធអញ្ចឹងជាថ្មីម្ដងទៀតសូមបញ្ជាក់ទៅដល់បណ្ដាកងពលទាំងអស់គឺសូមឲ្យរក្សាទុកកម្លាំងនៅដដែលមិនឲ្យមានការដកទេបាទសូមអរគុណបាទWhat?
ta chuối chất chuối chất chi chiên chuối Bye.
ងសុំមីនីស្លាញ់តាតាបាញ់ពេញក៏ស្លាញ់លើទេកត់យើអាលេខកលៀបងសុំមីនីស្លាញ់តាតាបាញ់ពេញស្លាញ់លើទេកត់យើมาจากไหนทอดเลยสองคนเจ็ดท้อยเอาเจ็ดใจ
បាទមិនសុបាយសូមហូរឲ្យខ្លាំងមួយទៀតបងបាទអរគុណច្រើនបាទបាទជាបន្តទៅទៀតនេះគេថាម្សិលមិញយើងបានស្ដាប់នៅតារាកិត្តិយសដែលបងបងដែលជាវរៈកងទ័ពរបស់យើងចា៎បាទហើយជាពិសេសបានស្ដាប់នៅទឹកដមសំនៀងរបស់អាយ៉ាដាមម្ដំស្នៃតូយូស្រីវុឌ្ឍចា៎ជាមួយនឹងអ្នកស្រីហឹមស៊ីវ៉ុនហើយថ្ងៃនេះដោយសារមានសំណុំពរយ៉ាងពិសេសបាទដល់ខ្ពង់ខ្ពស់ណាស់ហើយបទនេះបាទតាមដែលខ្ញុំដឹងក៏ជាបទសំណប់បាទបទដែលលោកពូនាយឧត្តមសេនីយ៍គុណគីមលោកពូមានការពេញចិត្តបទនេះណាស់បាទគឺបទឧត្តមភរិយាយោធាបាទហើយអញ្ចឹងជាសំណពរសូមគោរពអញ្ជើញអាយឧត្តមឧត្តមសេនីយ៍តូយូស្រីវុឌ្ឍបាទនិងអ្នកនាងឈិនសូរ៉ាវីបាទឡើងមកបកស្រាយនៅចម្រៀងមួយបទដែលមានចំណងជើងថាឧត្តមភរិយាបាទសូមគោរពអញ្ជើញហើយក៏សូមផ្ញើបទចម្រៀងនេះជូនទៅដល់លោកពូនាយឧត្តមសេនីយ៍គុណគីមបាទព្រមទាំងបងបងវរៈកងយុទ្ធពលខេមរៈភូមិន្ទទាំងអស់បាទអាយលោកពូបាទថាផ្ញើជូនទៅដល់ឧត្តមភរិយាផងបាទបាទឧត្តមភរិយាដែលនៅឯផ្ទះបាទផ្ញើជូនពីចម្ងាយទៅបាទពីសមរភូមិមុខទៅអញ្ចឹងសូមការអនុញ្ញាតបាទសូមគ្រប់អញ្ជើញអាយឧត្តមស្នេហ៍តូយូស្រីវុឌ្ឍបាទសូមអញ្ជើញបាទបាទសូមបងប្អូនទាំងអស់បាទតែដៃអបអរសាទរបាទខ្លាំងខ្លាំងទាំងអស់គ្នាឡើងបាទអរគុណបាទអរគុណសោភីប្រលឹងបងអើយបងមកវិញហើយណាស្រស់ពីស័យទូកទូនយើងមួយទុំនៅធ្វើអ្វីមកចំឡងប្តីដៃក្លៀនបាយនឹងលឺហើយប្រងកំពូលស្នាឡើងលឿនឡើងបងនឹកអូនណាស់អូនក៏ដូចនោះតែណាលោកប្តីសុំធ្វើប្តី1:15នាទីចាសសុំក្រុមអញ្ជើញបងបងបងបានចេញទៅធ្វើសឹកមានបាយមានទឹកណាស្រស់ពិសីតែបងច្បាំងឆ្នាំងគប់ស្ញឹមចង្រៃហើយបានជោគជ័យគ្រប់ពេលវេលាមកពីអូនខំបន់ស្រន់ដល់ព្រះYou're running
บ้องวิ่งนักโอนนักตาไปโปรลิมរងនៃកងយុទ្ធពលខេមរៈពុកមិននិងជានាយសេនាធិការចម្រុះដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងពិធីខួបបុណ្យចូលឆ្នាំថ្មីនេះសូមឲ្យអាដាមទទួលបានសុខភាពល្អនិងទទួលបានជ័យជំនះគ្រប់ភារកិច្ចបាទThank you.
ដូចជាពីទៅដល់ណាបងឆ្ងាយពីឆ្ងាយពីហិនអាយទៅណាបងមានតងដើមថាបានឡាយណាពីយកថាក្នុងដល់ឡាយថ្ងៃណោទៅមែនក៏ដែរអស់ស្រីផុតក្តីចាំបានណៃត្រីមានន័យដូចឆៃចំបាញ់ក្រាញ់ចាប់មិនដងគេចាំលូសងសងសាត្រៃនេះស្នាបានជួមចានបាជួមជួមលូអរសាក៏រយ៉ាណៃលឹងរុងក៏រយ៉ាណៃលឹងរុងThank you.
Oh boy!